កមកវគ្គទី3នឹងការពួកភ្លុកមហូបហូបខ្ញុំនិយាយទៅភើភើមិនមានអារម្មណ៍ទៅឡាយខំសប្តាហ៍ដល់ខែគឺសប្បាយរីករាយតែម្ដងទៅថាម៉េចអ្វីដែលពិសេសនេះគឺថាសប្តាហ៍នេះបងប្អូនយើងមកដល់ភោជនីយដ្ឋានមិត្តភាពកម្ពុជាជប៉ុនបាទបាទដែរភោជនីយដ្ឋាននេះយើងចង់ដឹងច្បាស់សួរបងប្រុសតែម្ដងតែជិះបងសួរឈ្មោះបងសិនបងឈ្មោះអីដែរខ្ញុំឈ្មោះហេជួបគ្នាមួយថ្ងៃតើឈ្មោះបងចង់សួរបងតិចតាក់ទងជាមួយនឹងមិត្តភាពកម្ពុជាជប៉ុនហើយបានជាហាងនេះយើងដាក់ឈ្មោះចឹងបាទហាងមិត្តភាពកម្ពុជាជប៉ុនហ្នឹងគឺតំណាងឲ្យជប៉ុនគេជួយដល់កម្ពុជាអូបាទបាទមានន័យថាពលនីយដ្ឋានមិត្តភាពកម្ពុជាជប៉ុននេះគឺជាជំនួយរបស់បាទប្រទេសជប៉ុនដែលជួយមកដល់ប្រទេសកម្ពុជារបស់យើងដែលបង្កើតឡើងនៅពលនីយដ្ឋានមួយដើម្បីឲ្យបងប្អូនទេសចរជាតិនិងអន្តរជាតិដែលគាត់ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ5បានចូលមកសម្រាកញ៉ាំអាហារថ្ងៃត្រង់ពេលព្រឹកមានបន្ទប់ទឹកស្អាតហើយមានកន្លែងលក់សម្ភារៈផ្សេងៗក៏ដូចជាភេសជ្ជៈនៅក្នុងម៉ាតបាទអញ្ចឹងឥឡូវចង់សួរបងប្រុសវិញនៅភោជនីយដ្ឋានមិត្តភាពកម្ពុជាជប៉ុននេះតើថ្ងៃនេះយើងនឹងលើកយកមកផលអ្វីខ្លះដើម្បីបង្ហាញជូនជាមួយបងប្អូនដែលទស្សនាជាមួយកម្មវិធីរបស់យើងបាទអូខេបាទមានដូចជាទឹកគ្រឿងទឹកគ្រឿងបាទបាទតែគ្រឿងបាទអូមានបន្លែសោះតែគ្រឿងណែជាម្ហូបប្រចាំហាងហ៎បាទបាទតើគ្រឿងផ្សំវាមានអ្វីដែលពិសេសដើម្បីធ្វើឲ្យវាមានរសជាតិឆ្ងាញ់គ្រឿងផ្សំគេទៅវាធ្វើរបៀបខ្មែរយើងអត់ប្រើមានខ្ទិះដូងឬក៏កិនគ្រឿងអីទេយើងរបៀបខ្មែរតែម្ដងយើងធ្វើដោយផ្ទាល់ដៃយើងអត់ប្រើម៉ាស៊ីនក្លុកស្ិនអីឲ្យវាមានរសជាតិទៅបែបផ្សេងព្រោះអីត្រីក៏ត្រីប្រើនៅតលៃត្រីនៅហ្នឹងបាទបាទហើយគ្រឿងផ្សំសិតរបៀបខ្មែរទាំងអស់ចាំបងចំពោះត្រីវិញយើងយកត្រីអីយកមកធ្វើត្រីដៀបត្រីដៀបមែនត្រីរស់ណែបាទមែនត្រីរស់ទេគឺត្រីដៀបបាទបាទចង់ដឹងតម្លៃវិញបាទមួយកូនចាននេះគឺតើតម្លៃប្រហែលដែរបាទ2ដុល្លារចុះវាចឹង2ដុល្លារចានតូចចានតូចនេះ2ដុល្លារចានធំចានធំ4ដុល្លារ4ដុល្លារចង់ដឹងលុយគិតអាណាវិញឥឡូវធ្វើការភ្លក់តាមរសខាតោះអូខេចាប់ដើមឥឡូវធ្វើម៉េចភ្លក់ចង់ដឹងបាទមិនញ៉ាំដល់សុំភ្លក់ព្រោះថាយើងញ៉ាំបាទយើងមានម្ចាស់ម្នាក់បាទបាទតែទៀតនេះឆ្ងាញ់ណាស់ដាក់ជាមួយនឹងលក់របស់យើងបាទរួមជាមួយម្ទេសនេះឆ្ងាញ់ហ្នឹងបាទនេះបងប្អូនបាទហើយហើយកាញ់ញ៉ាំតែម្ដងបាទខែតមានដាក់ជាមួយទៅសក់បាទមែនទេមកអូកាន់ដែរអត់ឆ្ងាញ់ទេយើងបងប្អូនកាន់ទៅខ្ញុំមិនសុំបាយអូសុំបាយហ៎អូឈ្មោះយាយបាយទៀតបងសុខបងយកមកពីណាយកមកពីរោងចក្រគេផលិតនៅស្លាលេខ5ស្លាលេខ5យើងហ្នឹងបាទនៅខេត្តកំពង់ឆ្នាំងអញ្ចឹងបាទកមកទៅតំណងនេះបាទធ្វើការដួសហ្មងបាទបាទស្លាប់ព្រមបាទស្លាប់ព្រមបាទសំឡាប់ព្រមបាទវែកអូនេះសំឡាប់ព្រមថ្មីបាទនេះសំឡាប់ថ្មីហ្មងវែកបាទនេះអូវែកក៏បានទៅព្រាក៏បានស្លាប់ព្រាទៅបាទយើងដាក់តិចតិចទៅស្រួលញ៉ាំបាទនេះបាទខ្ញុំសុំដែរបាទកមករោងចក្រយើងបាទកមរោងចក្រយើងធ្វើមកស្លាលេខ5ហ្មងបាទបាទអូខេឥឡូវញ៉ាំមកទឹកគ្រឿងមកចង់ដឹងថាឆ្ងាញ់យ៉ាងណាបាទកូនឈួយហើយបាទលក់របស់យើងម្ដងហ្នឹងបាទបាទសំដៅទៅអូសក់របស់យើងបាទលក់ប្រហែលនេះបើស្រាប់តែប្រហែលឆ្នាំហើយខ្ញុំបើកបានរយៈពេល1ឆ្នាំទៀតឆ្នាំទៀតហ្នឹងបាទចាប់រាប់ពីថ្ងៃរំភោតមកមកឆ្ងាញ់មែនទេបងប្រុសអរគុណមែនមែនហើយចំពោះហាងនេះបើកពីម៉ោង8ដល់ម៉ោង9ហើយបងរយៈពេលបើកគឺចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង8យប់អូមែនបងបាទបុគ្គលិកបានអីបងបុគ្គលិកគ្នា9នាក់9នាក់បងបាទទាំងទាំងម៉ាត់ទាំងម៉ាត់ទាំងកាហើយទាំងវិជ្ជាមែនទេបងបាទបាទអូខេយើងបានពួតជាមួយនឹងមុខម្ហូបទី1ហើយតែគ្រឿងពិសេសមែនងាញ់តែម្ដងបាទឥឡូវមុខទី2បាទមានឈ្មោះណាមកជូរព្រៃសាច់មាន់មកជូរព្រៃសាច់មាន់បាទបាទតើគ្រឿងផ្សំមានរូបមន្តពិសេសអ្វីខ្លះបាទគ្រឿងផ្សំប្រភេទគ្រឿងគេប្រើប្រភេទដំដំវាដាក់អត់ប្រើបុកគេបុកទេគេដំគេចាក់ដាក់ហ្មងបាទមានម្ដងគល់ស្រីស្លឹកក្រូចខ្ជាយល្មៀតខ្ជាយបាទមានខ្ជាយដែរណាបាទបាទហើយចំពោះបន្លែវិញបន្លែមានប្រទេសហាវ៉ៃនិងត្រប់ស្រួយបាទបាទហើយចង់ដឹងរឹកជិះយ៉ាងណាសុំតិចបាទសុំជួយឲ្យឆ្ងាញ់ហ្មងបាទទៅពេលដែលបងនិយាយឆ្ងាញ់ខ្ញុំលេបទឹកមាត់ទៅបងអាចហូបបានខ្ញុំជួយជាមួយគ្នាបងអូខេអរគុណចង់ដឹងរសជាតិកណាបងប្អូនបងអស់គ្នាបាទអរគុណមួយមកបាទក្លិននេះទៅដល់បងជូរហឹរឥឡូវខ្ញុំភ្លក់ដែរហ្នឹងបាទមកអូអត់ទាស់ទាំងគុំមកដែរប្លែកអត់មកអូឆ្ងាញ់មកសាច់មាន់មាន់ស្រែនេះមាន់មាន់ស្រែមាន់ស្រស់ឆ្ងាញ់ហើយបាទឡវិញគេថាជូរច្រាស់បាទជូរឆ្ងាញ់បាទជូរអែមហឹរជ
ឆ្ងាញ់តែម្ដងបាទបងហូបនេះតម្លៃប្រចាំប៉ុន្មានដែរប្រចាំ15,000ប្រចាំ15,000ប៉ុន្តែលំហូបហូបហ្នឹងឆ្ងាញ់បាទតម្លៃសមរម្យបាទឯងមែនទេតោះតែឡើងមកហូបចុងទី3របស់យើងបាទឯដែរបាទប្រភេទបាយឆាសាច់ក្រកជាមួយនឹងបង្គាអូគឺសមុទ្របែបសាច់ក្រកជាមួយសមុទ្រចឹងហ៎បាទបាទឥឡូវធ្វើការញ៉ាំហ្មងបាទបាទសុំជួយហើយបងតម្លៃបាយមួយចាននេះប្រហែលដែរបងគួរច្រើនបាយមួយចានហ្នឹងគឺចានតូច12,000ចានធំ$5បាទ20,000និយាយបាទគ្រឿងសំហ្នឹងមានអីខ្លះបងមានសាច់ក្រកមានបង្គាបន្លែបាទឥឡូវធ្វើការញ៉ាំតែម្ដងដល់ដឹងរសជាតិយ៉ាងណានោះអូទៅរបស់គ្នាស្រស់ហ៎បាយដល់ឆ្ងាញ់ដែរទៅវិញញ៉ាំបាយកាញ់ហ្នឹងក៏ផ្លិចជាមួយនឹងទឹកដែលយើងញ៉ាំហើយមិនអាចផ្លិចបានទេបាទគឺតែប្រសាបងសុំយកយើងនេះបាទមកចាក់ខ្ញុំមួយផងចឹងបាទញ៉ាំហើយជីវិតយើងស្រស់ស្អាតផងបាទអរគុណបាទញ៉ាំហើយសាច់ស្អាតខ្ញុំចឹងបាទមើលហ្នឹងសាច់ខ្ញុំភ្លឺថ្លាបងស្អាតយើងឆ្ងាញ់ដូចទឹកលីយ៉ុងបាទគុណតាខ្ញុំមកហោទី4ខ្ញុំសំមីបាទមកទី4បាទនិយាយដល់កំពុងទៀតហើយបាទទៀតតែមានមានទៀតទេមិនទេលាអីទៀតពុកទៀតហើយបាទបងបងអត់ដឹងមែនអត់ដឹងបងអូខេគឺពុកទៀតជិនត្រីប្រមាណអូត្រីប្រមាណបាទហើយអូនិយមបំផុតបាទអូនិយាយនេះគឺថាឆ្កាញ់ពីហ្នឹងហើយពីហ្នឹងបាទបាទត្រីប្រមាណបាទមកឥឡូវធ្វើការញ៉ាំណាតម្លៃប្រមាណដែរបងមួយចាននេះបាទ15,000រៀល15,000តែធំណាបាទពុកទៀតល្ហោប្រមាណគាត់ហ្នឹងបងពុកទៀត3គ្រាប់បាទជ្រូកយើងបាទនេះបាទឲ្យថៃប្រមាណបាទហើយមានធ្វើតមួយបន្លែនោះធម្មតាបន្លែចង់ញ៉ាំបន្លែឬធម្មតាមានប្រឡតមានបិញប៉ោះមានទ្រាប់មានសក់នេះគួរស្បៃប៉ោះវីតាមីន C ការ៉ុតគឺជំនួយដល់ភ្នែកបាទបាទអូខេបាទនេះបិញប៉ោះខ្ញុំញ៉ាំការ៉ុតអូខេឥឡូវធ្វើការញ៉ាំទាំងអស់គ្នាជាមួយនឹងពងទាត្រៃប្រមាណដែលល្បីឆ្ងាញ់នៅភោជនីយដ្ឋានមិត្តភាពកម្ពុជាជប៉ុនបាទបាទមើលតែមកញ៉ាំញ៉ាំញ៉ាំមើលបាទអរគុណបាទហើយអ្វីដែលពិសេសនោះគឺថាបើមិនឆ្ងាញ់ទេមិនយើងមកដល់ហ្នឹងឯងមែនទេព្រោះឆ្ងាញ់ណាស់តាំងពីពេញមកដល់កំពង់ឆ្នាំងបាទបាទអរគុណមែនទេហើយថ្ងៃនេះផងដែរពីកម្មវិធីរបស់យើងគឺមានអ្វីពិសេសផ្ដល់ជូនទៅដល់ភោជនីយដ្ឋានមិត្តភាពកម្ពុជាជប៉ុនបាទបាទទៅលើមុខម្ហូបដែលមានឈ្មោះថាមជូរព្រៃបាទបាទចំពោះមុខម្ហូបនេះគឺមានរសជាតិឆ្ងាញ់ប្លែកបាទប្រចាំហាងតែម្ដងបាទពុទ្ធិឋានតែគ្រប់មុខទាំងអស់គឺឆ្ងាញ់ទាំងអស់លោកធម្មីឆ្ងាញ់ទាំងអស់បាទឆ្ងាញ់ទាំងអស់តែគ្រាន់ថាមុខម្ហូបនេះគឺមានអារម្មណ៍ថាប្លែកជាងមុខម្ហូបដល់ដែលយើងធ្លាប់ញ៉ាំអើយវាជាឆ្ងាញ់ហ្មងហើយអ្វីដែលផ្សេងនេះគឺថាបងប្អូនក៏ល្បីតតដែរគឺថាមជូរព្រៃនៅពុទ្ធិឋានមធ្យភាពកម្ពុជាជប៉ុននេះគឺលេខ1ឆ្ងាញ់អស់កោះតែម្ដងតម្លៃសមរម្យសេវាកម្មរហ័សតនចិត្តអនាម័យខ្ពស់យើងមើលតើកន្លែងចតឡានទីតាំងបាទគឺត្រឹមទលីតែម្ដងគឺស្អាតទៀតបាទអញ្ចឹងមានរ៉ាវយ៉ាងម៉េចដែរបាត់ចំពោះកម្មវិធីរបស់យើងដែលបានមកដល់ទីនេះផ្ទាល់ហើយបានភ្លក់ប្រហុកឃើញថាប្រហុកនេះពិតជាឆ្ងាញ់ហើយយើងមានការផ្ដល់ជូននៅបានសាលជូនទៅដល់ខាងតតែម្ដងគុណភាពរបស់ម្ហូបស្រស់ថ្មីនិងមានគុណភាពចំអិនយ៉ាងយកចិត្តទុកដាក់គ្រប់ចានរសជាតិម្ហូបរសជាតិដែលជារបស់ខ្លួនឯងអនាម័យម្ហូបនិងសម្ភារៈឧបករណ៍ទៅតាមភាពទូទៅនៅក្នុងហាងល្អសេវាកម្មការយកចិត្តទុកដាក់របស់បុគ្គលិករហ័សរហួនការតុបតែងហាងបរិយាកាសទាំងក្នុងនិងខាងក្រៅហាងល្អមានភាពងាយស្រួលក្នុងការធ្វើដំណើរបាទអរគុណច្រើនព្រោះនេះវាដូចជាការផ្សព្វផ្សាយរបស់ហាងយើងខ្ញុំបាទបាទឲ្យដឹងពីបាទមានពាក្យពេចន៍អ្វីដែលចង់ប្រាប់ផ្ញើទៅកាន់ទស្សនិកជនក៏ដូចជាអតិថិជនទាំងអស់គ្នាដែលតែងតែគាំទ្រជាមួយហាងទីបាទបាទបាទសូមអរគុណអតិថិជនដែលបានចូលមកញ៉ាំអាហារនៅទីនេះព្រោះមានមុខម្ហូបផ្លែផ្លែជាច្រើនទៀតដែលត្រូវអាប់ដេតឬក៏ថាធ្វើឲ្យថ្មីបាទមានច្រើនមុខទៀតចាំបងឥឡូវខ្ញុំចង់សួរមួយទៀតបើសិនជាបងប្អូនគាត់មើលតាមកញ្ចក់ទូរទស្សន៍ហើយគាត់ឃើញហើយគាត់មានម្ដងចង់មកគាត់តាមផ្លូវហ្នឹងគាត់ទេយើងកក់មុនបាទលេខទូរស័ព្ទវិញបាទលេខទូរស័ព្ទគឺ0969បាទ0965 08 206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 
79 29 10 10 75 បាទបាទគឺងាយស្រួលរកតែម្ដងបើយើងធ្វើដំណើរពីភ្នំពេញមកតាមបណ្ដោយផ្លូវជាតិលេខ5ឈ្មោះមកខេត្តកំពង់ឆ្នាំង
គឺបងប្អូនធ្វើដំណើរបោះហួសបាទហួសខ្លាំងណាស់ទេអឺហួសគីឡូលេខ87នៅចិត្តដល់38ខ្មែរហ្នឹងហើយចិត្តដល់38ខ្មែរនៅខាងឆ្វេងដៃឆ្វេងដៃបាទនៅឆ្វេងដៃគឺដាក់ផ្លាកធំតែម្ដងគឺភោជនីយដ្ឋានមិត្តភាពកម្ពុជាជប៉ុនបាទបាទអរគុណច្រើនមែនទែនដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃសម្រាប់កម្មវិធីរបស់យើងខ្ញុំគុណបាទហើយសម្រាប់សប្ដាហ៍នេះផ្លែកផ្ដល់ទៅដៃខែកំពុងឆ្នាំហើយមុខម្ហូបក៏ឆ្ងាញ់ពិសេសតែម្ដងអញ្ចឹងបងប្អូនដែលទស្សនាជាមួយកម្មវិធីមិនខាតពេលវេលាអត់ប្រយោជន៍ទេគឺបានភ្លក់ជាមួយនឹងអ្វីដែលឆ្ងាញ់ហើយក៏ស្គាល់ទីតាំងទៀតថ្ងៃក្រោយក៏អាចមកទីនេះបានដល់ខ្លួនឯងតែម្ដងហើយក្រៅពីនេះមានកម្មវិធីរបស់យើងក៏ត្រូវទីបញ្ចប់ខ្ញុំបាទសូមអរគុណទៅដល់ឧបត្ថម្ភកម្មវិធីរបស់យើងទីតាំងភាសាបរសុទ្ធនេះយងជីវិតស្រស់ស្អាតសម្រាប់មនុស្សសម័យថ្មីខ្ញុំបាទក៏សូមអរគុណដល់ឆ្នាំក្រប់នេះអបស្រ័យនេះអបស្រ័យជាប្រភេទឆ្នាំក្រប់ដែលគ្មានជាតិស្ករបាននឹងខ្ចោបន្ថយគ្រាឆ្អល់ពុះតាំងណែនទីអបស្រ័យឬជាតិទីអង្ការគ្មានជាតិស្ករមានជាតិថ្នាំមេតិកលដេញខ្ចោបន្ថយគ្រានេះអបស្រ័យអរលោកស្រីអ្នកកញ្ញាបើសិនជាបងប្អូនទាំងអស់គ្នាមានបំណងចង់បង្ហាញនៅទីតាំងរបស់លោកអ្នកក៏ដូចជាថ្មីដៃមុខម្ហូបរបស់លោកអ្នកនៅក្នុងកម្មវិធីរបស់យើងលោកអ្នកគ្រាន់តែ call មកលេខទូរស័ព្ទនៅខាងលើនេះក្រោយពីនេះយើងខ្ញុំទាំងអស់គ្នាជាមួយនឹងក្រុមការងារក៏ត្រង់ទីតាំងរបស់លោកអ្នកតែម្ដងបាទក្រោយពីនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ក្រោយពីនេះពួកយើងទាំងអស់គ្នាក៏សូមជម្រាបលាជួបគ្នានៅសប្ដាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលបាយបាយចាំទៅលោកចាំ5គីឡូកន្លះគីឡូចាញោមព្រះស្វាញោមព្រះស្វាញោមព្រះស្វា